ខ្ញុំគិតថាចង់ធ្វើអញ្ចឹងដែរព្រោះយើងមិនហត់សួស្តីគ្នាយើងជជែកគ្នាពីអីហ្នឹងអូអូគឺនិយាយពីមហូបលោកនាយកពេញចិត្តខ្ញុំស្ដោតតែម្ដងហើយអរគុណតារោលោកនាយកតើខាងណាគេអ្នករៀបចំទៅអូគឺខាងបាយខ្មែរផ្កាឈូកបាយខ្មែរផ្កាឈូកមានទទួលបម្រើសេវាកម្មគ្រប់វិធីជប់លៀងជាលក្ខណៈគ្រួសារអង្គការឬក្រុមហ៊ុនដោយចុងភៅមានស្នាដៃនិងជំនាញច្បាស់លាស់ក្នុងការចម្អិនម្ហូបអាហារនិងមានរសជាតិឈ្ងុយឆ្ងាញ់សាកសួរព័ត៌មានបន្ថែមសូមទូរស័ព្ទទៅលេខ012 832 999ឬ098 222 458បាយខ្មែរផ្កាឈូកម្ហូបខ្មែរWow.
អ្នកស្ដាប់វិទ្យុផ្កាឈូកទាំងអស់ជាទីគោរពនិងជាទីមេត្រីនាទីមរតកវប្បធម៌ខ្មែរនិងពិភាក្សាផ្សាយផ្ទាល់លើប្រធានបទសិលវគ្គទី8តើប្រិយមិត្តចង់ដឹងទេពាក្យថាបញ្ញកិរិយាវត្ថុមានន័យដូចម្ដេចមានប៉ុន្មានយ៉ាងអ្វីខ្លះតើអ្វីខ្លះជាមេរៀននិងបទពិសោធន៍ពីក្នុងចក្រវាឡសោតសម្រាប់យើងទាំងអស់គ្នាបើចង់ជ្រាបច្បាស់សូមប្រិយមិត្តរងចាំស្ដាប់ពីពិភាក្សាផ្សាយផ្ទាល់នេះនៅថ្ងៃពុធទី27ខែឧសភាឆ្នាំ2020វេលាម៉ោង10ដល់ម៉ោង11ព្រឹកតាមរយៈវិទ្យុការជួប FM 105 MHz រាជធានីភ្នំពេញនិងវិទ្យុ FM 91.25 MHz ខេត្តបាត់ដំបងឬអាចទស្សនាការផ្សាយផ្ទាល់តាមរយៈបណ្ដាញសង្គម Facebook របស់វិទ្យុការជួបកុំបេខានសូមអរគុណតាមយូស្ទាំងកំពុងមើលណាអូសុភ័ក្រគ្នាកំពុងមើលវីដេអូអប់រំឬទឹកចិត្តអង្គល្អមួយណាអញ្ចឹងហើយចូលមិនដឹងអស់ថាខាងណាគេធ្វើគឺវិទ្យុការជួបហាវិទ្យុការជួបមានផលិតវីដេអូអញ្ចឹងចឹងដែរក្រុមហ៊ុនគ្នាកំពុងចង់ផលិតវីដេអូអប់រំផងមានតើមានច្រើនជាងនេះទៀតផងឯងប្រាប់ទៅវីដេអូគេរូបក៏ច្បាស់សំឡេងក៏អេមមានគុណភាពខ្ពស់ទៀតមើលតើរឿងទឹកចិត្តអង្គនឹងទៅដល់ណាតាមដឹងមកក្រុមហ៊ុនរបស់ឯងមានគោលការណ៍ជួយសង្គមដោយវិទ្យុការជួបដែរមកបានធ្វើការជាមួយគ្នាដឹងតើល្អហ្មងនេះវិទ្យុការជួបមានទទួលផលិតវីដេអូឯកសារជីវយន្តខ្នាតខ្លី Spot ទូរទស្សន៍ Spot អប់រំដោយក្រុមជំនាញច្បាស់លាស់មានគុណភាពខ្ពស់តាមស្តង់ដារ